អភិបាលខេត្តកំពង់ធំឲ្យកម្លាំងកងទ័ពត្រៀមអន្តរាគមន៍ជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយទឹកជំនន់អភិបាលខេត្តកំពង់ធំលោកនួនផារ៉ាត់បានណែនាំដល់បញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំត្រូវត្រៀមកម្លាំងអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយទឹកជំនន់នៅក្នុងរដូវវស្សានេះឲ្យទាន់ពេលវេលានិងមានប្រសិទ្ធភាពការណែនាំរបស់លោកអភិបាលខេត្តបានធ្វើឡើងក្នុងឱកាសជួបសម្ដែងសំណាលជាមួយកងកម្លាំងនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំនារសៀលថ្ងៃទី2ខែសីហាឆ្នាំ2024ឧត្តមស្នងតូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំបានឡើងធ្វើរបាយការណ៍ស្វាគមន៍ដោយបានគូសបញ្ជាក់អំពីតួនាទីនិងភារកិច្ចចម្បងរបស់កងកម្លាំងនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំគឺការពារជាតិសាសនាព្រះមហាក្សត្រនិងការពីរដ្ឋាភិបាលស្របច្បាប់ការចូលរួមសហការជាមួយកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទមន្ត្រីរាជការអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមព្រមទាំងសហការចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងអន្តរាគមជួយប្រជាពលរដ្ឋដែលជួបគ្រោះមហន្តរាយផ្សេងៗជាយថាហេតុក្នុងភូមិសាស្ត្រខេត្តកំពង់ធំលោកនួនផារ៉តអភិបាលខេត្តកំពង់ធំនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តកំពង់ធំបានកោតសរសើរចំពោះលោកមេបញ្ជាការរួមជាមួយកងកម្លាំងតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំដែលបានសាមគ្គីឯកភាពគ្នាល្អក្នុងការបំពេញភារកិច្ចដែលថ្នាក់លើបានប្រគល់ជូនប្រកបដោយស្មារតីទទួលខុសត្រូវនិងទទួលបានជោគជ័យពិសេសការចូលរួមសហការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិក្នុងភូមិសាស្ត្រខេត្តកំពង់ធំក្នុងរយៈពេលថ្មីៗកន្លងទៅនេះទទួលបានលទ្ធផលល្អប្រសើរគួរជាទីមោទនៈលោកនួនផារ័ត្នបានណែនាំនិងប្រគល់ភារកិច្ចចាំបាច់មួយចំនួនដល់កងកម្លាំងនៃតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំគឺបន្តសកម្មភាពសហការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនៅក្នុងភូមិសាស្ត្រខេត្តកំពង់ធំឲ្យមានប្រសិទ្ធភាពនិងត្រូវត្រៀមកម្លាំងអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយទឹកជំនន់នៅក្នុងរដូវវស្សានេះឲ្យទាន់ពេលវេលានិងមានប្រសិទ្ធភាពគួរជម្រាបថាស្ថានភាពទឹកជំនន់ស្ទឹងសែនក្នុងភូមិសាស្ត្រខេត្តកំពង់ធំនៅតែកើនឡើងជាបន្តបន្ទាប់ខណៈអាជ្ញាធរក៏បានខិតខំដំណោះស្រាយបង្វែរមុខទឹកជៀសវាងកុំឲ្យជន់លិចស្រូវនិងភូមិឋានរបស់ប្រជាពលរដ្ឋដែលកំពុងប្រឈមក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានាស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ